បាទសួស្តីអ្នកទាំងគ្នាបាទថ្ងៃនេះខ្ញុំចូលទៅកាន់វីដេអូថ្មីពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់កម្មវិធីនឹង Excel បាទអញ្ចឹងថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបភ្ជាប់តម្លៃ2ហ្នឹងបាទភ្ជាប់តម្លៃ last name និង full name មានន័យថាយើងប្រើរូបមន្តភ្ជាប់តិចណាបាទហើយរបៀបនឹងការគណនាតម្លៃផ្សេងបាទអូខេតោះឥឡូវយើងទៅរៀបចំតារាងរបស់យើងទាំងអស់គ្នាយើង select ទាំងអស់មកបាទហើយ complex បាទ select វាមកខ្ញុំចង់ឆ្លងបាទអូខេសុំទោសណាឥឡូវខ្ញុំចុចយកអានេះមកខ្ញុំយក all border បាទ all border មកត្រង់កន្លែងនេះខ្ញុំគណនាដោយប្រើរូបមន្តគឺស្មើបាទជាប់ខ្មែរស្មើមកគឺបងប្អូនឲ្យបាយ concatenat ណារូបមន្តវាគឺ concatenat បាទបើកមកចប់មកបងប្អូនយក last name បាទ last name ក្បៀសហើយចុចឆ្មិញកដៅ2ដងនេះក្បៀសហើយតោះបងប្អូនអាចចុចលើ text tool បិទមកចប់វិញបាទហើយបងប្អូនមើលកន្លែងត្រង់នេះត្រង់កន្លែងថាសញ្ញាឆ្មិញកដៅនេះណាគឺបងប្អូនដក clear បើមិនបងប្អូនដក clear មួយបងប្អូនចុច space មួយដក clear ទៅវាជាប់ជាមួយ text ហ្នឹងđểដក clear តែម្ដង enter មកគឺចម្លើយបាទហើយបងប្អូនដាក់នៅកែងអូសមកបាទគឺវានឹង load តាមលំដាប់របស់វាតែម្ដងហើយបងប្អូនមើលនៅក្នុងនេះគឺ date បាទ date គឺអត់តាមនេះទេតាមទំនងរបស់វាទេចឹងបងប្អូន select លើវាមកបងប្អូន select លើវាចាហើយតទៅមកគឺចុចកន្លែង date ហ្នឹងគឺយក custom បាទហើយបងប្អូនអាចចុចបាទកំណត់តាមតម្លៃរបស់វាមកគឺ dd បាទយក dd បាទ mm m 3ដងមកឬក៏ពេញក៏បានដែរ m 4ដងមកគឺ yy 4ដងតែម្ដងក៏បានអូខេបាទអញ្ចឹងយើងដាក់ពង្រីកវាធំតិចមកពង្រីក column cell យើងធំតិចបាទវាចេញចាអូខេងាយបាទហើយកន្លែងនេះគឺយើងអាចកំណត់យកពី cell បានន័យថាយើងចុះបន្ទាត់ក្នុង cell ណាចុច alt enter ចេះមករីកធំបាទហើយបងប្អូនអាច select លើវាមកជួយចេះមកដាក់នៅចំកណ្ដាលចេះអូខេនេះចំកណ្ដាលមកបាទចំកណ្ដាលរបស់គ្នាមកបាទចំនួនថ្ងៃបាទចំនួនថ្ងៃគឺយើងគណនាតាមរូបមន្តរបស់វាគឺយើងដកក៏បានដែរកាលណាយើងចង់ប្រើរូបមន្តចេះដកយកថ្ងៃ end date មានតែថ្ងៃបើកប្រាក់ខែហ្នឹងដកថ្ងៃចូលធ្វើការក៏បានដែរគាត់ថាធ្វើអញ្ចឹងវាស្រួលពេកបាទវិធីសាស្ត្រទៀតបងប្អូនអាចស្មើ date tit if ដូចគ្នាបាទ date tit if បងប្អូនអាចចុចយក start date បាទ start date ក្បៀសបាទហើយចុចលើហ្នឹងមកក្បៀស format វាចេញជាអញ្ចឹងក៏បានដែរបាទដូចគ្នាណាបាទបែរសក់ D មកបាទចេញដូចគ្នាណាអញ្ចឹងបងប្អូនអាចចុចមកដាក់កែងអូបានដូចគ្នាណាចង់ប្រើវិធីសាស្ត្រ2ហ្នឹងប្រើមួយណាក៏បានដែរចង់ប្រើនេះក៏បានឬចង់ប្រើនេះគឺតែចិត្តដែរតែបើខ្ញុំលើកទឹកចិត្តថាកុំឲ្យប្រើស្រួលពេកគឺយើងប្រើរូបមន្តស្មើ date tit បាទ date tit if មកបាទហើយបងប្អូនចុចយក start date បាទចុចលើនេះមកបិទក្បៀសវិញមកបើមកចោលបាទហើយតមកចុចតម្លៃផងមក y.d មកបាទ enter មកគឺចម្លើយហើយដាក់នៅកែងអូបាទហ្នឹងណាអូខេហើយតម្លៃសរុបបាទតម្លៃសរុបមានអីទេគ្រាន់តែយើងដាក់វាទៅជាបាទដល់វាទៅមករៀងចំកណ្ដាលបាទy ស្មើយកចំនួនគុណតម្លៃធ្វើការក្នុង1ម៉ោងបាទ enter គឺចម្លើយដាក់កែងអូបាទដាក់តម្លៃឲ្យវាណាអូខេបាទឃើញណាបាទអញ្ចឹងសន្មតថាគឺរបៀបនៃការប្រើរូបមន្តនេះគឺមានតែប៉ុណ្្នឹងឯងណាបាទហើយបងប្អូនអាចជាយាមមើលហើយស្វែងយល់បន្ថែមក្រែងណាឆ្ងល់អាច comment នៅក្រោមវីដេអូរបស់ខ្ញុំមកបើសិនជាខ្ញុំបានឃើញខ្ញុំនឹងជួយផ្ដល់ចម្លើយឲ្យណាបាទអូខេអញ្ចឹងអរគុណច្រើនសម្រាប់ការទស្សនានៅវីដេអូរបស់ខ្ញុំហើយកុំភ្លេចជួយ subscribe like និង share ឲ្យខ្ញុំផងណាបាទអូខេបាយបាយ